បាទខ្ញុំឆ្លើយចុងក្រោយបន្តិចវិញថាជាទូទៅដោយសារខ្មែរយើងផលិតបាយបានស្វាយចន្ទីស្រស់ហ្នឹងវាច្រើនលើសលុបបាទអញ្ចឹងគឺយើងជៀសមិនផុតក្នុងការពឹងប្រទេសជិតខាងយើងនឹងប្រទេសដើម្បីប្រើប្រាស់មួយចន្ទីមួយចំនួនដោយសារខ្មែរយើងគឺនៅមានកម្រិតទាបការកែច្នៃយើងនៅមានកម្រិតទាបហើយខ្ញុំសូមឆ្លើយទៅសំណួរដែលតាក់ទងមួយគោលការណ៍ស្តីខាងសហព័ន្ធស្រីអង្គរដែររដ្ឋាភិបាលកាលពីឆ្នាំមុនហ្នឹងគឺបានចេញគោលនយោបាយជាតិស្ដីពីស្វាយចន្ទីហើយលោកបានចង់ដាក់ target បាននេះថាដាក់គោលដៅឲ្យកែច្នៃបាន 25% ស្វាយចន្ទីខ្មែរក្នុងឆ្នាំ2027ហើយទៅដល់ 50% នៅឆ្នាំ2032បាទអានឹងជាគោលដៅរបស់រដ្ឋថាដូច្នេះហើយបានកើតសហព័ន្ធស្វាយចន្ទីឡើងមកដើម្បីជួយជំរុញការងារហ្នឹងហើយសហព័ន្ធស្វាយចន្ទីក៏ខំប្រឹងប្រែងធ្វើការយ៉ាងស្អិតល្មួតជាមួយនឹងរាជរដ្ឋាភិបាលជាមួយនឹងស្ថាប័នដែលពាក់ព័ន្ធនឹងថាធ្វើយ៉ាងណាជំរុញថាឥឡូវចន្ទីរបស់ខ្មែរយើងហ្នឹងគឺឲ្យគេទទួលស្គាល់ថាជាចន្ទីដែលមានគុណភាពល្អហើយប្រហែលជាលោកធ្លាប់បែបលឺខ្លះហើយថាយើងបានធ្វើ World Cashew Conference នៅប្រទេសខ្មែរយើងជាលើកទី1ដែលយើងមិនដែលធ្វើសោះអញ្ចឹង World Cashew Conference យើងធ្វើបានធ្វើនៅសៀមរាបកាលហ្នឹងគឺសម្តេចសុភាចារ្យអូនពាន់មីរតលោកបានអញ្ជើញទៅចូលរួមហើយពីពេលហ្នឹងមកគឺគេទទួលស្គាល់ស្វាយចន្ទីខ្មែរគេទទួលស្គាល់ស្វាយចន្ទីខ្មែរហើយដូច្នេះហើយបានជាយើងត្រូវយកចិត្តទុកដាក់ថាពីមុនមកយើងមានតិចតួចមែនតើមានអត់ដល់10អ្នកកែច្នៃផងតែមកទល់ពេលនេះគឺយើងមានរហូតដល់42ហើយហើយក្នុងនោះមានក្រុមហ៊ុន3 4អីថៃដែលគាត់ជាអ្នកវិនិយោគទុនបរទេសដែលគាត់ចង់មកកែច្នៃដែលស្វាយចន្ទីនៅស្រុកខ្មែរហើយយើងបើគិតឲ្យមែនតើអត់ប្របាយដោយសារតែយើងនៅតែថ្លៃដើមយើងខ្ពស់ហេះបើសិនជាຕ້ອງវិស័យឯកជនຕ້ອງរដ្ឋຕ້ອງຕ້ອງដៃគូអភិវឌ្ឍន៍ឯផ្សេងផ្សេងប្រឹងប្រែងជួយឲ្យថ្លៃដើមនឹងទៀតគឺយើងអ្វីដែលរដ្ឋថាវិបាលដាក់ហ្នឹងគឺមិនប្របាពេកទេបាទស្រួលទេខ្ញុំមកទីហោថាឥឡូវយើងកែបានយើងកែច្នៃបាន 5% យើងកែច្នៃបាន 5% អញ្ចឹងបើសិននឹងយើងចង់បាន 25% យើងត្រូវកែច្នៃបានឧទាហរណ៍ថាឥឡូវយើងមាន70,000តោនបាទអញ្ចឹងយើងត្រូវកែច្នៃប្រហែលជា17បាទ170,000តោនអញ្ចឹង17យើងយកមកគុណជាមួយនឹង roughly 1500 ដុល្លារអញ្ចឹងលុយយើងប្រហែលជា260លានដុល្លារអញ្ចឹងបើរដ្ឋាភិបាលគិតថាអូខេឥឡូវគាត់ចង់ឲ្យបានកែច្នៃរហូតដល់25%មុននឹងឆ្នាំ2027ហ្នឹងគឺថាយុទ្ធសាស្ត្រយ៉ាងណាធ្វើម៉េចលុយឲ្យទិញចន្ទីយកមកកែច្នៃដាច់ខាតត្រូវឲ្យបានអន់ណាស់ក៏260លានដែរបាទ